បាទសួស្តីបងប្អូនទាំងអស់គ្នាហ្នឹងហើយតាមពិតទៅមែនតែនទៅនៅថ្ងៃនេះខ្ញុំបានចេញទៅបបកក៏តែបានត្រីតែមួយបងប្អូនបានត្រីតែមួយអញ្ចឹងទៅក៏ខ្ជិលកាត់វីដេអូច្រើនអញ្ចឹងខ្ញុំក៏ត្រឡប់មកផ្ទះវិញពេលល្ងាចក៏ដាក់កាមេរ៉ានៅលើមួកហើយថតតាមទេសភាពតាមដងផ្លូវមកពីបឹងទៅផ្ទះតែម្ដងទៅបងប្អូនហើយថ្ងៃនេះបបកបានតែមួយទេបងប្អូនដោយសារឲ្យប្លង់ឥឡូវរីងទឹកច្រើនដោយសារបងប្អូនជាកសិករយើងគាត់បូមទឹកហ្នឹងដើម្បីធ្វើស្រូវប្រាំងបន្តទៀតណានេះដូចខាងឆ្វេងដៃនេះគឺគាត់ទឹកច្រូតហើយជាគាត់បូមទឹកដាក់ក្នុងស្រែហ្នឹងវិញអញ្ចឹងបានជាធ្វើឲ្យបឹងហ្នឹងមានការខាសទឹកច្រើនហើយម្យ៉ាងវិញទៀតហ្នឹងគឺនៅក្នុងបឹងហ្នឹងគឺទឹកវារៀងល្អជាងមុនហើយតាមកប៉ោងតាមកប៉ោងហ្នឹងដោយសារមានឡានហើយដឹកដីឡានដឹកដីមករយៈហ្នឹងទៅធ្វើឲ្យដីវាហុយអញ្ចឹងទៅអាលំអងដីហ្នឹងវាទៅជាប់តាមកប៉ោងអីចឹងទៅហើយប៉ោងចូលទឹកអីចឹងទៅធ្វើឲ្យទឹកហ្នឹងរៀងល្អជាងមុនហើយតាមមែកឈើនៅក្នុងទឹកតាមស្លឹកកប្លោកអីហ្នឹងគឺប្រឡាក់សិតតែលំអងទូលីដីដែលឡានដឹកដីប៉ោងអីចឹងណាដល់ចឹងទៅធ្វើឲ្យត្រីហ្នឹងប្រហែលជាវាផ្លាស់ប្ដូរទីកន្លែងទៅជ្រកនៅទីតាំងណាផ្សេងអញ្ចឹងណាដែលធ្វើឲ្យរំខានដល់ការរស់នៅរបស់វាព្រោះឯដីហ្នឹងហុយខ្លាំងពេកបងប្អូនស្របតែខ្ញុំទៅបបកហ្នឹងគ្រាន់តែចុះពីលើម៉ូតូដើរចូលត្រោប្លង់បបកហ្នឹងអាដីលំអងដីដែលជាប់តាមមេឈើអីហ្នឹងអាសសសព្រោះព្រោះហ្នឹងមានណាជាប់ខោអាវប្រឡាក់ដូចម្សៅអញ្ចឹងអញ្ចឹងទៅត្រីអត់ខំទេឥឡូវបងប្អូនរៀងស្ងាត់ត្រីខំជាងកាមុនព្រោះកាមុនទៅមកល្ងាចអញ្ចឹងយើងលេងនុយកាឌីបោកូនកែបអីកូនកែបបាន1ឬក៏2អីអញ្ចឹងកាឌីដឹងឲ្យលើសកូនកែបឲ្យត្រីរស់អាចស៊ីបាន2ទៅ3អញ្ចឹងណាដឹងដល់លើសកូនកែបតែថ្ងៃនេះលេងនុយកាឌីបានតែ1ទេបងប្អូនហើយនុយកាឌីលេងបានស៊ីតែ1ហ្នឹងត្រីរស់ហើយចំណែកកូនកង្កែបហ្នឹងគឺអត់មានខំអីឲ្យលេងហើយណាមួយទៀតប្លង់ដែលខ្ញុំធ្លាប់គប់បតក់នៅក្នុងឯកប្លោកហ្នឹងមានបងប្អូនយើងអ្នកភូមិក្បែរក្បែរហ្នឹងគាត់ទៅកាប់ប្លង់ច្រើនពេញហ្នឹងកាប់ប្លង់បបកដងអស្័យអញ្ចឹងទៅក៏អត់មានកន្លែងលេងទេអញ្ចឹងខ្ញុំទៅលេងបានតែមួយហ្នឹងក៏ប្រញាប់ត្រឡប់មកផ្ទះវិញទៅខ្ជិលនៅយូរបងប្អូនដោយសារបបកអត់បានអញ្ចឹងនៅយូរកំដឹងនៅធ្វើអីព្រោះគប់ឡើងខ្សោះខ្លួនហើយគប់នុយកាឌីត្រង់បានមួយហ្នឹងហើយចាំមើលពេលតនេលើក្រោយទៀតអាចដូរទីតាំងទៅលេងនៅបឹងផ្សេងហ្នឹងហើយបងប្អូនអញ្ចឹងសកម្មភាពខ្ញុំថ្ងៃនេះគឺហាក់ដូចជាអត់មានអីការបបកត្រីច្រើនទេអញ្ចឹងមានតែវីដេអូថតសកម្មភាពតាមស្រុកស្រែចម្ការតាមភូមិត្រឡប់មកពីបឹងឡើងទៅផ្ទះវិញទៅភូមិវិញហ្នឹងហើយអញ្ចឹងបងប្អូនអាចទស្សនានៅវីដេអូការធ្វើដំណើររបស់ខ្ញុំនេះបានអញ្ចឹងមានតែប៉ុណ្្នឹងអរគុណបងប្អូន
Bye.